ោកមិត្តវិសុវិចាមានពេលបន្ថែមទេសូមអញ្ជើញចា។អឺពាក់ព័ន្ធជាមួយចំណុចទី2មិញហ្នឹងយើងនិយាយថាការអនុញ្ញាតដោយច្បាប់ឬក៏អនុញ្ញាតធោអីជាដើមហ្នឹងក៏វាជាមូលហេតុមួយនៃការរួចផុតពីការទទួលខុសត្រូវព្រមតនដែរ។អញ្ចឹងអឺទីហោថាក្នុងករណីដែលមេបជាឲ្យធ្វើអំពើណាមួយខុសច្បាប់អីជាដើមហ្នឹងណាអាហ្នឹងមិនមែនចូលក្នុងករណីនេះទេអាហ្នឹងគឺជាករណីកាត់អ្នកផ្ដាំគំនិតអីដែលយើងបាននិយាយពីសប្ដាហ៍មុនអញ្ចឹងអាហ្នឹងខ្ញុំបាច់លើកឡើងវិញទៀតដោយសារវាជារឿងដដែលតែគ្រាន់តែគូវងក៏ចោះបញ្ជាក់ថាមិនមែនសុទ្ធតែបញ្ជារបស់ថ្នាក់លើសុទ្ធតែរួចផុតពីការទទួលត្រូវទេអញ្ចឹងយើងត្រូវមើលទៀតថាតើបញ្ជាហ្នឹងវាត្រូវតាមច្បាប់ដែរអត់ចា៎ហើយចំណុចមួយទៀតដែលជាមូលហេតុនៃការមិនទទួលខុសត្រូវព្រមតនដែរនោះភាសាផ្លូវច្បាប់គេហៅថាការការពារស្របច្បាប់ការការពារស្របច្បាប់នេះបើតាមច្បាប់ចាស់គេហៅថាការការពារជាធម្មមានរូបការការពារជាធម្មមានរូបឬក៏ការការពារស្របច្បាប់នោះមានន័យថាម៉េចមានន័យថាយេស៊ូវស្ដាប់គឺជាការការពារខ្លួនជាការការពារខ្លួនឧទាហរណ៍ថាក្នុងករណីដែលគេវាយយើងយើងវាយតត្រឡប់ទៅវិញដើម្បីការពារខ្លួនពេលនោះអត់ទទួលខុសត្រូវព្រោះមិនតន់ទេប៉ុន្តែគាត់ថាក្នុងច្បាប់វាមាននិយាយលម្អិតជាងហ្នឹងថាតើស្ថានភាពបែបណាដែលយើងអាចចាត់ទុកថាជាការការពារខ្លួនបានអញ្ចឹងការការពារខ្លួនស្របច្បាប់នេះមានចែងនៅក្នុងមាត្រា33ដែលគេកំណត់ថាដើម្បីកំណត់ថាស្ថានភាពមួយជាការការពារខ្លួនស្របច្បាប់ព្រោះត្រាថាវាមានធាត3ទី1វាជាការចាំបាច់ដើម្បីការពារខ្លួនការពារអ្នកដទៃនិងការការពារទ្រព្យសម្បត្តិនៅក្នុងច្បាប់ចាស់គេនិយាយថាការការពារធម៌មានរូបមាន2ប្រភេទទី1គឺការការពារធម៌មានរូបចំពោះអាយុជីវិតទី2គឺការការពារធម៌មានរូបចំពោះទ្រព្យសម្បត្តិប៉ុន្តែនៅក្នុងច្បាប់ព្រហ្មទណ្ឌយើងនេះគឺគេអត់បែងចែកចឹងទេគេគាត់និយាយថាទី1ការការពារស្របច្បាប់គឺត្រូវធ្វើឡើងចាំបាច់ដើម្បីការពារការខូចខាតអាយុជីវិតខ្លួនអ្នកដទៃឬក៏ទ្រព្យសម្បត្តិអានេះជាលក្ខខណ្ឌទូទៅទី1ចា៎ទី2គឺត្រូវកើតឡើងក្នុងពេលជាមួយគ្នាមានន័យថាក្នុងស្ថានភាពបែបហ្នឹងគឺវាតម្រូវឲ្យមានអំពើឈ្លានពានណាមួយជាមុនបន្ទាប់មកទៀតអំពើនៃការការពារការការពារស្របច្បាប់ហ្នឹងត្រូវតែកើតឡើងដំណាលគ្នានឹងអំពើឈ្លានពាននោះខ្ញុំឧទាហរណ៍ថានៅក្នុងស្ថានភាពមួយមានការរំលោភសេពសន្ថវៈជាដើមព្រោះអានឹងរឿងក្តីនេះគឺមានពិតមែនបុរសម្នាក់ហ្នឹងគាត់ចាប់បង្ខំស្រីហ្នឹងនៅពេលដែលបាត់ល្មើសនឹងបានបញ្ចប់បុរសហ្នឹងក៏ងើបដើរទៅហើយស្រីហ្នឹងស្រាប់តែយកកំបិតទៅចាក់បុគ្គលនោះពីក្រោយអញ្ចឹងសំណួរសួរថាតើការយកកំបិតទៅចាក់បុរសនោះពីក្រោយត្រូវបានគេចាត់ទុកថាជាការការពារខ្លួនស្របច្បាប់ទៅអីអញ្ចឹងយើងមើលថាយើងវិភាគនៅក្នុងអង្គហេតុហ្នឹងយើងឃើញថាពីដំបូងគឺមានករណីរំលោភបំពានមានករណីអំពើឈ្លានពានហើយក្រោយមកបាននារីហ្នឹងទើបតែយកកំបិតហ្នឹងហត់ទៅចាក់បរងតាមក្រោយសួរថាតើនេះជាការការពារខ្លួនឬអីព្រោះវាកើតឡើងមានពេលដំណាលគ្នាទេចាអញ្ចឹងមានតែការតណាលគ្នាទេចាសកម្មភាពមួយចប់ហើយបានសកម្មភាពមួយទៀតកើតឡើងអញ្ចឹងមិនមែនជាការការពារខ្លួនស្របច្បាប់ទេអានេះបើសិនជាយើងនិយាយឲ្យត្រឹមត្រូវគេហៅថាជាការសងសឹកអញ្ចឹងការសងសឹកមិនមែនជាការការពារស្របច្បាប់ទេការសងសឹកគឺវាតម្រូវឲ្យមានការទទួលខុសត្រូវព្រមតនអញ្ចឹងដោយក្លីមានន័យថាអំពើនៃការការពារខ្លួនប្រឆាំងនឹងការឈ្លានពានត្រូវតែកើតឡើងនៅពេលនោះតែម្ដងទីថាគេមកវាយយើងគេយកអីអីមកវាយយើងណាអញ្ចឹងយើងអាចយកឈើយកអីទៅរងគឺស្ថានភាពពេលនោះអញ្ចឹងពេលខ្លះខុសគ្នាតាន់តិចតែខុសគ្នាតែប្រហែលជាកន្លះនាទីឬក៏ម៉ានាទីទេវាធ្វើឲ្យសកម្មភាពដែលកើតឡើងក្រោយនេះវាคล้ายទៅជាអំពើបាត់ល្មើសមួយផ្សេងវាមិនមែនជាការការពារខ្លួនស្របច្បាប់ទេដូចដែលខ្ញុំបានបញ្ជាក់មិញថាដូចជាករណីមិញអញ្ចឹងណាចា៎យើងគិតមើលអាពេលដែលគាត់ងើបទៅចាក់ខ្ញុំជឿថាពេលមិនច្រើនទេយ៉ាងច្រើនតែកន្លះនាទីចុះប៉ុន្តែដល់ពេលដែលគេពិនិត្យទៅស្ថានភាពបែបហ្នឹងមិនមែនជាការការពារខ្លួនទេស្ថានភាពបែបហ្នឹងគេហៅថាជាការសងសឹកអញ្ចឹងមិនចូលក្នុងករណីនេះទេអញ្ចឹងមានន័យថាករណីទី1គឺវាទៀមទាឲ្យមានការចាំបាច់ដើម្បីការពារអាយុជីវិតឧទាហរណ៍ថាចាំបាច់មិនទេថាគេគ្រាន់តែជាយើងវាចាត់ទុកជាការឈ្លានពានទេដល់ពេលគាត់ថាយើងការពារខ្លួនស្របច្បាប់លើយកកម្បិតទៅចាក់គេសួរថាតើវាជាការចាំបាច់ឬអត់ចា៎ហ្នឹងគឺទី1ទី2គឺការកើតឡើងនៅពេលជាមួយគ្នាដូចខ្ញុំបានបញ្ចូលមួយហ្នឹងគឺមានន័យថាអំពើឈ្លានពានហើយនឹងការការពារខ្លួនវាត្រូវកើតឡើងស្របពេលគ្នាហើយទី3គឺសមត្ថរវាងមធ្យោបាយការពារនិងអំពើឈ្លានពានអញ្ចឹងមានថាវាទៀមទាឲ្យមានភាពសមត្ថខ្ញុំឧបមាថានៅក្នុងចំនួនមួយក្នុងវងផកស៊ីមួយអញ្ចឹងណាបរិសុទ្ធម្នាក់ហ្នឹងឆ្លោះគ្នាគាត់គ្រាន់តែយកដៃទៅដាល់ទេទទួលស្គាល់ថាពេលនោះបើសិនជាជន់រងគ្រោះអត់តដៃទេគាត់អាចស្លាប់ព្រោះកម្លាំងដៃមនុស្សអាចបង្កឲ្យស្លាប់មកទីរវាយចំកន្លែងណានេះទៅអាចស្លាប់អញ្ចឹងវាចូលករណីទី1ហើយវាចូលលក្ខខណ្ឌទី1គឺវាចាំបាច់ដើម្បីឲ្យមានការការពារខ្លួនទី2ពេលនោះគឺបរិសុទ្ធហ្នឹងរងអីតាមតណាអញ្ចឹងវាយទៅវិញអីតាមណាគឺវាកើតឡើងតណាគ្នាប៉ុន្តែទី3ឥឡូវទីហោថាគេគ្រាន់តែយកដៃមកវាយយើងស្រាប់តែយើងប្រមូលគ្នាមកលេង4-10នាក់សិតតែកបិតកថាគ្រប់គ្នាកាប់បរិសុទ្ធនោះស្លាប់អញ្ចឹងយើងសួរថាតើវាមានសមាមាត្រ
ក្នុងមធ្យោបាយការពារនៅអំពើឈ្លានពានដែរអីម្នាក់ប្រើតដៃទេទេប៉ុន្តែម្នាក់ទៀតគ្នា4 5នាក់ឲ្យប្រើសតអាវុធអញ្ចឹងយើងសួរថាតើវាមានសមាមាត្រអត់អញ្ចឹងបើគេរកឃើញថាអត់មានសមាមាត្ររវាងមធ្យោបាយការពារនិងមធ្យោបាយឈ្លានពានទេអានោះមិនមែនជាការការពារខ្លួនស្របច្បាប់ទេអញ្ចឹងដោយខ្លីមានន័យថាការការពារស្របច្បាប់វាតម្រូវឲ្យមានធាត3នឹងបញ្ចូលគ្នាបាត់មួយក៏អត់បានដែរចាលោកមេធាវីឧទាហរណ៍ថានេះខ្ញុំនឹងឃើញដល់ចំណុចនេះគឺឃើញថាបើសិនជាកណីចោលចូលប្លង់ផ្ទះប្រជាជនណាចាហើយកៅនោះគាត់ប្រើកបិតបថៅឧទាហរណ៍ចោះចាប៉ុន្តែម្ចាស់ផ្ទះចៃដល់ណាម្ចាស់ផ្ទះគាត់មានកភ្លើងហើយគាត់ចូលទៅធម្មតាគាត់មិនដែរដាក់កបិតបថៅនៅក្នុងបន្ទប់គាត់ទេគាត់ចាំដាក់តែកបិតបថៅឬកភ្លើងឯនៅក្បែរខ្លួនគាត់ចឹងទៅគាត់មានជំរឿនហើយពេលហ្នឹងគាត់ត្រូវការពារខ្លួនអញ្ចឹងពេលដែលមកថាឥឡូវចៅនឹងកាប់គាត់មកកំបិតអញ្ចឹងគាត់ចង់ការពារខ្លួនអង្គឲ្យចៅសម្រាប់គាត់យកកភ្លើងគាត់ទៅបាញ់វិញតើធម្មតាមកយើងមើលឃើញទៅវាអត់ស្មើគ្នាទេក្នុងពេលហ្នឹងតើវាកាត់ឡើងទៅគ្នាតើក្នុងលក្ខខណ្ឌហ្នឹងតើយើងកាត់ទុកថាវាអត់ស្មើគ្នាដែរទេឬក៏វាយ៉ាងមិនដែរចាអានេះខ្ញុំអត់បកស្រាយរហូតដល់តើការប្រើប្រាស់អាវុធខុសច្បាប់អីណាចានេះយើងនិយាយតែខុសច្បាប់ចាយើងបកស្រាយតែត្រឹមសមាមាត្រនៃការការពារខ្លួនទេយើងសួរថាតើកំបិតអាចជាឧបករណ៍ដែលបណ្ដាលឲ្យស្លាប់ដោយអីបើអាចតែចាតើកំភ្លើងជាឧបករណ៍ដែលអាចបណ្ដាលស្លាប់ដោយអីដូចគ្នាអញ្ចឹងធ្វើត្បិតតែថាការកបិតវិញស្អាតតិចប៉ុន្តែក៏វាអាចស្លាប់ដែរចាអញ្ចឹងពេលនោះបើតាមយោបល់ខ្ញុំគិតថាគឺមានសមាមាត្រនៃការការពារប៉ុន្តែគ្រាន់ថាការបកស្រាយពាក់ព័ន្ធជាមួយចំណុចរឿងចៅរឿងអីនេះចូលពេលយុបចូលហើយនេះវាចូលទៅលើគេហៅថាសច្ចៈធានៃការការពារខ្លួនស្របច្បាប់ដែលសច្ចៈធានៃការការពារខ្លួនស្របច្បាប់មានន័យជាការសន្មត់ហើយអាកន្លែងនេះគឺសូមឲ្យលោកមេធាវីចាន់ហ៊ានបកស្រាយពាក់ព័ន្ធថាតើក្នុងស្ថានភាពបែបម៉េចដែលគេហៅថាជាសច្ចៈធាជាការសន្មត់ក្នុងការការពារខ្លួនស្របច្បាប់ចាចាសូមអរគុណសូមអញ្ជើញចាបាទតាកតឹងទៅនឹងចំណុចនៃការការពារខ្លួនស្របច្បាប់នេះនៅក្នុងច្បាប់គឺយើងបានកំណត់អំពីធាតរបស់វាដោយលោកមេធាវីបានលើកឡើងអញ្ចឹងទី1មានន័យថាចាំបាច់ដែរអីក្នុងការការពារខ្លួនហើយមិនមែនការពារខ្លួននេះណាការពារទ្រព្យសម្បត្តិនិងការពារអ្នកដទៃទៀតតែចាំបាច់ដែរអីចាំបាច់យើងត្រូវប្រើមធ្យោបាយនឹងដែរអីអញ្ចឹងខ្ញុំគាត់នឹងធ្វើការបកស្រាយបន្ថែមថាពាក្យថាចាំបាច់នៅកន្លែងនេះនៅក្នុងទ្រឹស្ដីព្រហ្មទណ្ឌថាលោកបើយើងនិយាយពាក្យថាចាំបាច់ថាលុះត្រាតែយើងអស់មធ្យោបាយនៅក្នុងការរត់គេចប៉ុន្តែតាមផ្លូវច្បាប់បើយើងសិក្សាទៅថាបើសិនបន្ទុកឲ្យជួនរឿងគ្រោះនឹងក៏រត់ឧបមាថាគេទិញកាប់ថាអូអត់តន់ចាំបាច់ការពារទេព្រោះគេកាប់មិនតន់ត្រូវអញ្ចឹងថាតែចាំបាច់ការត្រូវហើយចាំការពារឬយ៉ាងណាអញ្ចឹងពាក្យថាចាំបាច់នៅកន្លែងនេះគឺมันមានលក្ខណៈមួយថាយើងអាចបកស្រាយថាមានលក្ខណៈដាច់ខាតទេចង់និយាយថាពេលខ្លះការបកស្រាយវាផ្អែកទៅលើឆន្ទានសិទ្ធិរបស់ចៅក្រមប៉ុន្តែយ៉ាងហោចណាស់ច្បាប់ព្រមតនគេបកស្រាយតាំងរ៉ាំងអញ្ចឹងចាំបាច់កន្លែងនេះគឺមើលទៅលើស្ថានភាពអញ្ចឹងដូចខ្ញុំនិយាយថាឆ្កែកាលណាវាតល់ទីវាអាចខំវិញហើយអញ្ចឹងហើយតើក្នុងស្ថានភាពហ្នឹងអ្នកខ្លះបកស្រាយថាចាំបាច់ហ្នឹងលុះត្រាតែគេដេញកាប់ក្នុងបន្ទប់វិញទៅក៏ថាបើសិនមកគាត់អាចរកមធ្យោបាយរត់គាត់គូទៅរត់រួចអញ្ចឹងគាត់កុំតអត់ដៃណាចាប៉ុន្តែស្ថានភាពខ្លះបើយើងទុកឲ្យថាគិតថានោះនិយាយថាទើបជាស្ថានភាពចាំបាច់ប៉ុន្តែជួនរឿងគ្រោះគាត់អាចមានគ្រោះថ្នាក់ឧបមាថារត់ទៅនៅពេលគាត់អស់កម្លាំងគេកាត់តន់អញ្ចឹងក្នុងស្ថានភាពចាំបាច់គឺជាស្ថានភាពមួយមិនអាចបកស្រាយដែលមានលក្ខណៈតាំងរ៉ាំងទេបើវាមានលក្ខណៈមួយប្អាយទៅលើស្ថានភាពជាក់ស្ដែងទៀតហើយចំណុចមួយទៀតដែលសំខាន់នោះគឺតាក់ទងទៅនឹងការបើកនៅពេលដំណើរគ្នាហើយមានប្រជាពលរដ្ឋយើងមួយចំនួនគាត់មានការយល់ច្រឡំផ្ទះគាត់ដើម្បីគាត់ឬថាគាត់ចិញ្ចឹមមាន់ឬគាត់ចិញ្ចឹមទាអញ្ចឹងទៅនៅពេលដែលគាត់បាត់មាន់បាត់ទាច្រើនគាត់ដាក់ខ្សែភ្លើងបាទដាក់ខ្សែភ្លើងឆក់ហើយដាក់ខ្សែភ្លើងឆក់ហ្នឹងគឺគាត់ដឹងហើយថាកម្លាំងនៃភ្លើងហ្នឹងប្រសិនបើមានជនណាមួយនឹងបើប៉ះនឹងធ្វើឲ្យគាត់ឆក់ស្លាប់ដែរចាអញ្ចឹងសួរថាតើស្ថានភាពបែបហ្នឹងជាការការពារទ្រព្យសម្បត្តិរបស់គាត់អីជាងស្ថានភាពបែបនេះច្បាប់មិនទទួលស្គាល់ថាជាការការពារទ្រព្យសម្បត្តិរបស់គាត់ទេព្រោះហ្នឹងគេហៅថាការការពារមុនអញ្ចឹងក្នុងច្បាប់យើងនិយាយអំពីថាត្រូវកើតឡើងតំណាលគ្នាគឺតំណាលគ្នាទៅនឹងអំពើបំពានមកលើយើងបានគេហៅការការពារអញ្ចឹងច្បាប់អត់ទទួលស្គាល់ទេតាក់ទងទៅនឹងការការពារមុនអំពើដែលនឹងកើតឡើងហើយនឹងការការពារក្រោយអំពើដែលបានកើតឡើងមានន័យថាការការពារមុនមិនមានន័យថាឧបមាថាគាត់នឹងគេជាយើងថាអញនឹងបាញ់ហើយងាប់អីចឹងទៅយើងឮតែគេជាអញ្ចឹងគេមិនតាន់អីយើងទៅបាញ់ចាចានេះគេហៅថាជាការការពារខ្លួនមុនចាហើយមួយទៀតតាក់ទងទៅនឹងសមមាត្រដូចលោកមេធាវីបានបកស្រាយហើយថាសមមាត្រក៏មិនមានលក្ខណៈមួយដាច់ដលៃដាច់ណាស់ទេដូចមិនមានន័យថាអីចេះមិនមានន័យថាដូចអ្នកបដាលទេថាដើម្បីឲ្យថ្លឹងឲ្យត្រូវគ្នាអ្នកបដាលមុននឹងគាត់ឡើងបដាលគាត់ថ្លឹងគីឡូមិនអញ្ចឹងគាត់ថ្លឹងគីឡូថាអូទៅស្មើគ្នា
ន្តែរឿងនៅក្នុងការការពារខ្លួននេះមិនមែនមានន័យថាបើកបិទអ្នកឯងទៅតែមានកបិទដូចគ្នាបើបន្ថែមទៅតែមានបន្ថែមដូចគ្នាមិនមែនទេណាចៅក្រមគេអាចពិចារណាឬសានភាពហ្នឹងថាតើឧបករណ៍ហ្នឹងអាចធ្វើឲ្យគ្រោះថ្នាក់ដល់ជីវិតអីចាប្រសិនបើមនុស្សម្នាក់គាត់អាកាន់លពតតូចមួយថាអញនឹងវាយហើយស្លាប់ហើយយើងទៅយកកំភ្លើងមកបាញ់គេអាហ្នឹងវាអត់សមរម្យទេព្រោះស្ថានភាពហ្នឹងយើងអាចតែប្រើស្អីមួយផ្សេងពីកំភ្លើងក៏អាចទប់ទល់បានដែរគាត់ថាជាទ្រឹស្ដីថាមិនបាច់ដល់ថ្នាក់ថាចាំថ្លឹងគីឡូគ្នាថាសមរម្យមានន័យថាជួនល្មើសនឹងមានតូចហើយយើងមានធំហើយយើងថាបើតដៃគេទៅដូចអត់សមរម្យបើយើងគីឡូធ្ងន់ជាងគេវាមិនដល់ថ្នាក់ហ្នឹងទេអញ្ចឹងមានន័យថាជាការពិចារណាទៅលើមធ្យោបាយទេចង់និយាយថាមធ្យោបាយខ្លះវាងាយនឹងធ្វើឲ្យមនុស្សស្លាប់ប៉ុន្តែមធ្យោបាយខ្លះទោះបីអ្នកនឹងប្រើមធ្យោបាយនឹងហើយគម្រាមយ៉ាងណាក៏ដោយក៏វាមិនងាយនឹងធ្វើឲ្យមនុស្សស្លាប់ដែរអញ្ចឹងមានន័យថាការការពារខ្លួនរបស់យើងវាល្មើមទៅនឹងស្ថានភាពហ្នឹងបាទស្ថានភាពហ្នឹងនេះតាក់ទងទៅនឹងចំណុចមួយចំនួនតាក់ទងទៅនឹងការការពារស្របច្បាប់ហើយដោយសារពេលវេលាខ្លីហើយខ្ញុំចង់ភ្ជាប់ទៅនឹងចំណុច3ទៀតដែលតាក់ទងទៅនឹងមិនទទួលត្រូវព្រមមិនតាន់ដែរទី1គឺតាក់ទងនឹងស្ថានភាពចាំបាច់អញ្ចឹងប្រសិនបើបត់ល្មើសនឹងកើតឡើងក្នុងស្ថានភាពចាំបាច់អត់ទទួលត្រូវព្រមតនេះខ្ញុំឧទាហរណ៍ខ្លីថាឧបមាថាយើងឃើញឡានមួយកំពុងឲ្យចតចោលហើយក្មេងនៅក្នុងឡានហ្នឹងវាជាប់សោអស់ឪពុកម្ដាយអត់នៅទេអញ្ចឹងយើងឃើញអញ្ចឹងដើម្បីសង្គ្រោះក្មេងយើងវាយកញ្ចក់ឡានដើម្បីយកក្មេងនេះចេញអញ្ចឹងក្នុងស្ថានភាពបែបនេះអ្នកដែលទៅវាយកញ្ចក់ឡានដើម្បីសង្គ្រោះក្មេងនោះមិនទទួលត្រូវព្រមតទេតែគេហៅថាជាស្ថានភាពចាំបាច់ស្ថានភាពចាំបាច់ហ្នឹងគឺដើម្បីបញ្ជៀសនៅអីបញ្ជៀសនៅគ្រោះអាសន្នដែលនឹងកើតឡើងពួកយើងទុកក្មេងនៅនឹងទៀតក្មេងនឹងអាចហប់ស្លាប់ប៉ុន្តែគេឲ្យមើលទៀតថាតើសមមាត្រអីតែអត្តន័យដែលខ្ញុំលើកឡើងពិតជាសមមាត្រដែរព្រោះកញ្ចក់ឡានតម្លៃប្រមាណហើយជីវិតមនុស្សតម្លៃប្រមាណអញ្ចឹងត្រូវមានត្រូវគេឲ្យធ្វើសមមាត្រទៀតពីព្រោះមិនមែនមានន័យថាបញ្ជៀសពីអំពើមួយដែលស្រាលទៅជាអំពើមួយធ្ងន់ទេអានឹងវាសាសម្ញថាមិនរុញចេញពីសក្លោរុញទៅចូលឡានក្រុងទេត្រូវរុញចេញពីឡានក្រុងឲ្យមកចូលក្នុងសក្លោវិញនៅក្នុងចំណុចមួយទៀតដែលជាទ្រឹស្ដីដែលគេហៅថាជាសច្ចធាននៃការការពារខ្លួនស្របច្បាប់អញ្ចឹងរាល់អំពើបំពានដែលចូលនៅពេលយប់មានន័យថាអំពើបំពានហ្នឹងចូលនៅពេលយប់ដែលមានគោលបំណងកាប់ទម្លុះទម្លាយដោយហិង្សាឬក៏ល្បិចឬការលួចការប្លន់នៅប្រាំអំពើហិង្សាអញ្ចឹងជាការសន្មតរបស់ច្បាប់ថាម្ចាស់សិទ្ធមានន័យថាម្ចាស់ទ្រព្យម្ចាស់ទាំងគាត់មានសិទ្ធនៅក្នុងការការពារខ្លួនបានដែលយើងហៅថាជាសច្ចធាប៉ុន្តែនៅក្នុងអត្តន័យនេះមិនមែនមានលក្ខណៈដាច់ខាតទេមានន័យថាប្រសិនបើមានភ័ស្តុតាងណាមួយផ្ទុយមានន័យថាម្ចាស់ផ្ទះនឹងត្រូវទទួលត្រូវដែរចា៎ហើយដូចខ្ញុំជម្រាបចឹងថាវាអាចស្ថិតនៅលើអ្វីដែលយើងបង្ហាញភ័ស្តុតាងទៅតុលាការថាយើងបានធ្វើនឹងគឺពិតជាស្ថានភាពនៃការការពារខ្លួនឯងប្រសិនបើយើងអត់អាចមានអីមួយបង្ហាញថាជាការការពារខ្លួនទៅតុលាការទេដាច់ខាតយើងអាចទទួលបាទយើងអាចទៅទទួលព្រោះអំពើនឹងវាផុយស្រួយណាស់តាក់ទងទៅនឹងការការពារខ្លួននោះកាលណាតែយើងអត់បានស្វែងយល់អំពីលក្ខខណ្ឌរបស់វាវាទៅជាបទល្មើសដែរហ្នឹងទៅជាបទល្មើសដែរអញ្ចឹងត្រូវបកស្រាយមិនឲ្យស៊ីទៅនឹងលក្ខខណ្ឌទាំង3ដែលយើងបាននិយាយព្រោះថាបងប្អូនខ្លះគាត់គិតថាបើសិនជាឯងហ្នឹងមករំលោភបំពាននៅក្នុងផ្ទះគាត់គាត់ថាភាគច្រើនគាត់ថានៅក្នុងបរិវេណផ្ទះគាត់ហ្នឹងគឺជាសិទ្ធិរបស់គាត់អញ្ចឹងគាត់អាចថាយើងចង់តែសម្លាប់ឬក៏វាយអ្នកណាក៏មានសិទ្ធិដែរចា៎មិនមានន័យដល់អញ្ចឹងទេគឺខ្ញុំឧទាហរណ៍មួយឧមាថាហើយមានករណីនេះមានការឡើងយ៉ាងស្ដែងចៅក៏ចូលទៅលួចមន់ក៏ចូលទៅលួចមន់ហើយម្ចាស់ផ្ទះពេលតន់ទៅគាត់នៅលើផ្ទះអញ្ចឹងគាត់ប្រើស្នោចាក់ទៅវាលើចាក់ទៅចំចៅនឹងស្លាប់អញ្ចឹងនៅក្នុងស្ថានភាពបែបនេះច្បាប់អត់ការពារម្ចាស់ផ្ទះទេអញ្ចឹងគេមើលទៅលើស្ថានភាពទៀតធម្មតាចៅដែលវាទៅលួចម្ចាស់ផ្ទះហ្នឹងមិនបាច់ថាស្រែកចឹងគាត់តែគោះស្អីទៅរត់បាត់ហើយចាតើចាំបាច់ទេក្នុងការដែលយើងប្រើស្នោឬផ្លើកំភ្លើងដើម្បីបាញ់អ្នកហ្នឹងអត់ចាំបាច់ទេចឹងគាត់តែស្រែកទៅគាត់រួចបាត់គាត់រត់បាត់ហើយប៉ុន្តែស្ថានភាពមួយទៀតគាត់អាចការពារបានថាបើសិនមកសម្រុកមកតែមងមានកំភ្លើងមានកបិតមានអីចឹងពេលហ្នឹងស្ថានភាពហ្នឹងចាំបាច់គាត់ត្រូវទៅប្រើគាត់ត្រូវទៅប្រើសិទ្ធិការពារខ្លួនហ្នឹងចឹងវាផុយស្រួយតែទៅនឹងបញ្ហាហ្នឹងការទទួលត្រូវចាសូមអរគុណចាស់ដែលលោកមេធាវីសវិចាក៏ដូចជាលោកមេធាវីចន្ទហ៊ឿនចាបានចូលរួមបកស្រាយពីសប្តាហ៍ចប់គ្នាហើយក៏បានបកស្រាយនៅទិនបតដែរគួរចាប់អារម្មណ៍បើយើងគិតទៅតកតូននឹងចំណុចនីមួយនីមួយបើនឹងខ្ញុំផ្ទាល់បើសិនជាលោកមេធាវីបានបកស្រាយនឹងខ្ញុំក៏មិនដឹងថាតើចំណុចហ្នឹងវាមានស៊ីចម្រៅយ៉ាងណានៅក្នុងប្រព័ន្ធច្បាប់ក្នុងប្រជាជាតិកម្ពុជាយើងទេព្រោះថាពេលខ្លះយើងមើលឃើញថាវាដូចជាងាយស្រួលដូចនេះខ្ញុំបានលើកឡើងពីរឿងថនចោលចូលប្លន់ផ្ទះហើយយើងម្ចាស់ផ្ទះត្រូវមានទូនទីមិនតែការពារខ្លួនមិនចោលត្រូវយ៉ាងម៉េចអញ្ចឹងយើងតោះយើងអាចស្វែងយកច្រើនដែរដើម្បីកុំឲ្យយើងមានជួនកាលគេមកប្លន់យើងតែយើងទៅខុសវិញអញ្ចឹងចាវាមានបញ្ហាដល់ខ្លួនយើងផងដែរចាបាទអញ្ចឹងខ្ញុំក៏សូមអរគុណច្រើនចំពោះការចូលរួមបកស្រាយហើយសង្ឃឹមថាលោកមេធាវីទាំងពីររូបនឹងផ្ដល់កិត្តិយសក៏ដូចជាចូលរួមក្នុងកម្មវិធីច្បាប់ពេលក្រោយៗទៀតចាសូមអរគុណសូមគោរពលាចា
ចាលោកអសិទ្ធនិងកញ្ញាជាទីក្រុមជាទីមេត្រីគូសោកស្ដាយពីវេលារបស់យើងឃ្លីយើងមិនបានបកស្រាយឲ្យវិញឆ្ងាយតទៅទៅនឹងចំណុចដែលខ្ញុំលើកយកអំពីពិនបត់របស់យើងដែរយើងពីថ្ងៃនេះគឺតទៅទៅនឹងការចាស់រួចផុតអំពីការទូគាត់ត្រូវនៅក្នុងរឹកដីប្រមទ័នចានេះគឺជាចំណុចមួយដ៏ល្អដែលបងប្អូនគូទទួលយល់ដឹងក៏ដូចជាចាកម្មវិធីរបស់យើងចូលរួមចែករំលែកតទៅទៅនឹងពិនបត់នេះដើម្បីការពីបងប្អូនក៏ដូចជាកុំឲ្យមានបញ្ហាថ្ងៃក្រោយហើយបើសិនជាបងប្អូនមានសំណួរពាក់ព័ន្ធទៅនឹងទិន្នន័យផ្ទាល់ក៏ដូចជាទិន្នន័យណាផ្សេងទៀតនោះគឺអាចផ្ញើមកកាន់កម្មវិធីរបស់យើងបាននាងខ្ញុំក៏សូមអរគុណចំពោះការសហការពីគណៈមេធាវីនៃប្រជាជាតិកម្ពុជាសម្រាប់ពេលនេះនាងខ្ញុំនីវីឡៃសូមអរគុណសូមគោរពលាចា Nhìn kiếm sma trăng, tổ rung mang mặt Nông niềm nẹt bắp đa miên xa là thò Chùi nẹt tuần sao trái kỳ bom biên Chùi tém nẹt miên hai nâng